ខ្ញុំសូមសម្រាប់សេខ្លួនឯងមកយ៉ាងវិញទៀតវិលៀមយ៉ាសាបានធ្វើមហូបជូនតារាភៀវកិត្តិយសតាន់ពេលវេលាខ្ញុំសម្រាប់ថាផ្ដល់អធិភាពមួយទៀតទៅឲ្យវិលៀមវិលៀមនៅតែមានអធិភាពជ្រើសរើសកូនក្រុមម្នាក់ឡើងទៅកាន់ខាងលើឬក៏ខ្លួនឯងនឹងត្រូវឡើងទៅកាន់ខាងលើតាសូមធ្វើការសម្រេចចិត្តខ្ញុំគិតថាពួកគាត់ទាំង9នាក់គាត់ដឹងហើយថាគេឲ្យយើងជ្រើសម្នាក់អញ្ចឹងខ្ញុំសង្ឃឹមថាពួកគាត់ទាំង9នាក់អត់មានចិត្តច្រណែនគ្នាថាខ្ញុំសើនឹងសើមួយណាអញ្ចឹងមិនខ្ញុំសុំទោសពួកគាត់ជាមុនខ្ញុំចង់និយាយមួយឃ្លាទៀតខ្ញុំឆន្ទៈក្នុងការប្រកួតនេះគឺខ្លាំងមែនទែនទាំងបែងជាជាធីមខ្ញុំត្រៀមមានយន្តការយ៉ាងម៉េចក្នុងការធ្វើការជាធីមខ្ញុំធ្វើឲ្យគ្រប់យ៉ាងដើម្បីខ្ញុំចង់ stay in the competition អញ្ចឹងខ្ញុំសូមសម្រាប់ save ខ្លួនឯងអីបងជ្រើសរើសខ្លួនឯងដោយនិយាយពាក្យមើលទៅដូចជាថាដូចសំណោះសំណោខ្លាំងណាស់យំផោជូតទឹកភ្នែកហងចុងក្រោយបែរជា save ខ្លួនឯងខ្ញុំគិតថាអញ្ចឹងគាត់គិតអីដែរដូចវាមិនសមនឹងអត្តចរិតរបស់នឹងមួយហើយខ្ញុំក៏សុំទោសអ្នកអរគ្នាមែនតើអូខេបង Don't worry អូខេបងអូខេខ្ញុំភ័យបងបើខ្ញុំមានសមត្ថភាពខ្ញុំនៅព្រោះកម្មវិធីនេះប្រកួតសមត្ថភាពពិតពិតទៅស៊ូស៊ូទាំងអស់គ្នាណាចាអត់អីបងអត់អីទេបងបងទៅជួយខ្ញុំ